សូមអនុមោទនាថ្ងៃឧបោសថសីលសូមឲ្យសពសត្វទាំងអស់រួចចាកពីសេចក្តីទុក្ខសូមឲ្យអ្នកនឹងខ្ញុំបាននៅសេចក្តីសុខសូមកុំឲ្យមានពៀរវេរានឹងគ្នាកុំប្រកាន់កុំហួងហែងច្រើនពេកត្រូវមានមេត្តាចិត្តអនុគ្រោះដល់គ្នានឹងគ្នានឹងរៀនសាងសេចក្តីល្អគឺបុណ្យកុសលឲ្យបានគ្រប់គ្រប់គ្នាពុទ្ធាងសរណង្កេឆាមិធម្មាងសរណង្កេឆាមិសង្ឃាងសរណង្កេឆាមិ